រូបភាពឡើងវិញបន្តិចបាទគាត់កន្លែងនេះមួយឆ្វេងអូយមួយដៃឆ្វេងរបស់ធីរាអូយយើងមើលម្ដងទៀតបាទគាត់ឆ្វេងហើយថែមួយដៃនេះអូយពេញផ្ទៃមកតែម្ដងបាទហៅថាកណ្ដាប់ដៃបាទកំពូលតំនឹងអាយូយបាទមួយដៃចំពេញផ្ទៃមកណាអូយនេះបាទអូយត្រត់នឹងទី1 Round 1បងកុលគៀវមកនេះលោកគ្រូអេប៊ូថងបាទមកឲ្យទឹកធឿនធារាផ្ទាល់តែម្ដងបាទបាទជាគូម៉ារ៉ាតុងការប្រកួតនេះតែ2ទឹកទេហើយបោតាមប្រវត្តិហ្នឹងគឺអាភិតម៉ៃហ្នឹងធ្លាប់តែគេហៅថាចាញ់ធារាលើកទឹកចិត្តថ្ងៃនេះធារាមួយទៀតមកបងកុលក៏ប្រជួយឡៃជួយសៀកមិនគុណខ្មែរគុណខ្មែររងអស់គ្នាយ៉ាមួយពេលធារាដល់ទី1ចន្លោះចន្លោះសិនโตกำลังได้เคลียร์ตัวปิดปิดใหม่ยังยำมวยดักธีราเฮียมวยโอ้ยธีราโอ้ปิดใหม่ท่าโอ้โหยนี่ประหยัดกระไรนั่งเมนเทนเฮียกระไรเซย์ตัวกระไรเซย์มันก้มกระไรหนึ่งฮ่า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 ธีราเราจะละมวยสั้นตักที่มวยแต่การไปทีเราไปยังก่อนน้องมาจุลเงินได้เพื่อจะเพื่อกำลังครุฑหนึ่งเพื่อจะเพื่อกำลังครุฑไอលោយចលមួយមួយអឺមានបច្ចេកទេសរៀងខ្លួនអឺចលស្ដាំលោកឆ្វេងរបស់ធីរាទាត់ឆ្វេងពីពីម៉ៃមួយមួយបងប្អូននៅខាងកបោមកដំស្គួនពេជ្រនេះហូទាត់មួយអាយអើយអាយ៉ាយ៉ាងមិនហើយធីរាពីបីដៃរបស់ពីម៉ៃចំលើកទៅភាក់ត្រារបស់ធឿនធីរាអាយអើយបាក់ក្រាំងដឹងពីដើមតាំងទី1មកបាទហូនមួយទៀតមកប្រយ័ត្នមែនតើអូយយកដាក់ដៃមកទងន់ល្អខ្លាំងមែនតើរបស់ភីតម៉ែបាយមិញនេះធារាដើរចូលធាក់ជើងវិញស្វាត់មួយចាក់ជើងមកពីភីតម៉ែរុញមួយដួលលើតាពីលើកឡើងវិញបន្តការប្រកួតបានបាទភីតម៉ៃគេមកលោកនេះលោកពូម៉ាបាទគេចិញ្ចឹមចិត្តចង់ជើងនេះតែម្ដងសងសឹកបានណាសងសឹកបានអូយធារាលុយមួយមួយដៃរបស់ពីម៉ៃដៃមួយរបស់ពីម៉ៃដៃមួយរបស់ធីរាចាប់អោក្រៀលើកញ៉ាកណ្ដាលធ្លាប់ចាប់បំបីអូយតាំងទី1ចាប់ដើមសក្រូបគ្រាមួយមួយគឺថាអូយពេញពេញតែម្ដងធីរាដើរចូលធាក់មួយម៉ៃលូកឆ្វេងមួយតែមិនចាំគោលដៅអោក្រៀកកាយរបស់ភីតម៉ៃអោកាក់ក្រៀកស្គងរបស់ភីតម៉ៃអោក្រៀកមួយលោកកញ្ញាកណ្ដាលធឿនកំបំបៃលូកឆ្វេងស្ដាមមួយទៅគេចផុតពីធារាលូកស្ដាមមួយពីធារាគាត់ឆ្វេងពីធារាមួយដៃពីធារាបង្កតមកលោកកញ្ញាកណ្ដាលបញ្ចប់ការប្រកួតទៅហើយមកហូមួយទៀតមកគុណខ្មែរអត់ឃើញទេចាំកន្លែងណានេះបាទទស្សនារូបភាពឡើងវិញបន្តិចបាទគាត់កន្លែងនេះមួយឆ្វេងអូយមួយដៃឆ្វេងរបស់ធីរាអូយយើងមើលម្ដងទៀតបាទគាត់ឆ្វេងហើយថែមួយដៃនេះអូយពេញផ្ទៃមកតែម្ដងបាទគេហៅថាកណ្ដាប់ដៃបាទកំពូលតំនឹងអាយូយបាទមួយដៃចំពេញផ្ទៃមកណាអូយនេះបាទអូយបាទមិនធម្មតាទេអញ្ចឹងយើងរកឃើញហើយអ្នកទទួលបានជ័យជំនះគឺធឿនធីរាធឿនធីរានឹងបន្តទៅប្រកួតជាមួយនឹងឈឿងល្បីក្រហមដើម្បីដណ្ដើមខ្សែក្រវាត់អូយទឹកទី1បាទអូបាទធឿនធីរាបាទបងប្អូនយើងក៏សប្បាយចិត្តមែនដែរបាទគ្រប់គ្រងដល់ធឿនធីរាបាទសប្បាយណាស់បាទគុណស្មារតីអូហូយបាទអញ្ចឹងយើងបានទស្សនាបាទគឺធឿនធីរានឹងបន្តប្រកួតជាមួយនឹងឈឿងល្បីដើម្បីដណ្ដើមខ្សែក្រវ៉ាត់បាទរង់ចាំទស្សនាបន្តទេបងប្អូនហើយយើងនៅសល់អេអាមរិនភូថង